Bonjour à tous et bienvenue à la place du français បាទសួស្តីទាំងអស់គ្នាចឹងយើងជួបគ្នាម្ដងទៀតហើយបាទអញ្ចឹងយើងថ្ងៃនេះយើងនឹងបន្តមេរៀនអានរបស់យើងជាបន្តទៀតបាទអញ្ចឹងថ្ងៃនេះយើងចូលដល់មេរៀនមួយគឺបាទយ៉ាងពីរបាទ le pompier បាទ le pompier piller បាទកន្ទុយវាគឺ IE បាទយើងអានលឿនទៅវាទៅជា le pompier អូខេ Bon អញ្ចឹងpompier នេះវាយើងមើលតាមរូបទៅគឺអ្នកបលត់អគ្គិភ័យបាទអញ្ចឹងអ្នកបលត់អគ្គិភ័យ le pompier បងតោះអញ្ចឹងកុំឲ្យខាតពេកយើងរៀនអានទាំងអស់គ្នាបាទយើងមើលមើលបាទអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាអាចចេះអានទាំងអស់គ្នាអញ្ចឹង je lis le texte បាទអញ្ចឹងដូចរាល់ដងគឺយើងអានអត្ថបទណាបាទ je lis le texte បាទអូខេអញ្ចឹងយើងអានជាដំបូងសិនហើយទី2យើងនឹងរៀនបកប្រែវាបាទហើយទី3គឺយើងនឹងឆ្លើយសំណួរតែម្ដងបាទអូខេតោះឥឡូវយើងរៀនអានទាំងអស់គ្នា Le pompier éteint កន្លែងនេះយើងអានថា éteint EIN សំឡេងវាគឺអង្គណាហើយតេនេះអត់មានសូរទេ éteint អញ្ចឹងដូចយើងដឹងហើយថាព្យញ្ជនៈនៅខាងចុងគឺអត់អានទេជាទូទៅនៅក្នុងភាសាបារាំង Le pompier éteint les incendies, les incendies avec son camion, mignon, ion, camion rouge, rouge, O-U-O, rouge. Il sauve, il sauve les gens en danger. En danger, en, danger, danger. Il porte un joli uniforme កន្លែងនេះសេដូចជាអង់គ្លេសអញ្ចឹង uniform ណាបាទអញ្ចឹងបារាំងយើងអានថា uniform uniforme et un casque អូខេ casque casque នេះគឺបាទមួកការពារបាទតិចទៀតយើងនឹងរៀនបកប្រែនេះ le pompier est courageux courageux O-U-O ណា courageux បាទអូខេបាទអញ្ចឹងយើងអានម្ដងទៀតដោយសារយើងបានដឹងកន្លែងដែលយើងត្រូវអានអស់ហើយណាខ្ញុំដាក់ note ឲ្យអស់ហើយតោះអញ្ចឹងម្ដងទៀត le pompier éteint les incendies avec son camion rouge. Il sauve les gens en danger. Il porte un joli uniforme et un casque. Le pompier est courageux. បាទនេះក៏ទួយវាណាx ក៏ដែរបាទអញ្ចឹងសំឡេងណាបាទអូខេតោះឥឡូវខ្ញុំនឹងចាក់សំឡេងដើមឲ្យអ្នកនរស្ដាប់បន្តិចហើយអាចថាវារៀងលឿនបន្តិចណាប៉ុន្តែអត់អីរៀនស្ដាប់យូរទៅយើងនឹងសមតិចឲ្យស្ដាប់មិនបានក៏អត់អីដែរសំខាន់យើងសមតិចដែលយើងបានស្ដាប់ណាអូខេអញ្ចឹងយើងមើលតាមប៉ារ៉ូលរបស់យើង text របស់យើងហើយខ្ញុំនឹងចាក់ឲ្យស្ដាប់តោះអូខេ1 2 3 Le pompier éteint les incendies avec son camion rouge. Il sauve les gens en danger. Il porte un joli uniforme et un casque. Le pompier est courageux. អូខេបាទអញ្ចឹងបើសិនជាលឿនពេកបងប្អូនអាចបាទបន្ថយល្បឿនតិចទៅយើងនឹងស្ដាប់បានខ្លះហើយបាទអូខេអញ្ចឹងយើងរៀនដំបូងអញ្ចឹងអាចថាពិបាកយើងស្ដាប់បន្តិចប៉ុន្តែព្យាយាមស្ដាប់យូរទៅឲ្យសមតិចណាអូខេតោះឥឡូវយើងមករៀនបកប្រែវិញម្ដង
បាទ le pompier ស្គាល់ហើយណា pompier អ្នកពលរដ្ឋអគ្គីភ័យ éteint éteint នេះមកពីវគ្គក្រុមទី3ក្រុមទី3គឺ éteindre ដែល éteindre គឺក្រុមទី3គឺពន្លត់ណា éteindre ពន្លត់អូខេអឺកិរិយាសព្ទ éteindre នេះគឺយើងអាចប្រើជាមួយនឹងភ្លើងក៏បានប្រើមកអគ្គិសនីរបស់យើងបានដូចថាយើងបិទភ្លើងបិទអំពូលណាបាទបិទអំពូលបិទភ្លើងបិទហ្គាសអីហ្នឹងបាទយើងអាចប្រើនឹងបានអូខេទៅទៀត éteindre les incendies incendies ហ្នឹងគឺអគ្គិភ័យបាទភ្លើងឆេះភ្លើងអីហ្នឹងបាទជានាមភេទប្រុសបាទ avec son camion rouge បាទយើងស្គាល់ពាក្យ camion ហើយ camion គឺឡានធំធំហ្នឹងឡានដឹកអីវ៉ាន់ដឹកអីហ្នឹងក្នុងន័យនេះគឺឡានដឹកទឹកហ្នឹងបាទ avec son camion rouge rouge គឺពណ៌ក្រហមអញ្ចឹងគាត់មិនមែនអ្នកពលរដ្ឋអគ្គិភ័យហ្នឹងគាត់ពលរដ្ឋអគ្គិភ័យជាមួយនឹងបាទឡានពណ៌ក្រហមរបស់គាត់បាទ il sauve sauve មកវា sauver បាទ sauver ហ្នឹងគឺសង្គ្រោះណា sauver បាទ sauver សង្គ្រោះ les gens en danger សង្គ្រោះមនុស្សដែលនៅក្នុងគ្រោះថ្នាក់ហ្នឹងបាទ il porte un joli uniforme បាទគាត់ពាក់បាទពាក់ porter បាទពាក់ porter ហ្នឹងគឺពាក់បាទអឺយើងស្លៀកខោអាវក៏បានបាទ porter il porte un joli uniforme គាត់ស្លៀកពាក់បាទអឺ uniform គឺកៅអៅឈុតរបស់គាត់នឹងយ៉ាងស្រស់ស្អាត et un casque បាទជាមួយនឹងមួករបស់គាត់នេះមួកការពាររបស់គាត់នឹងបាទ le pompier est courageux បាទ le pompier គឺអានេះគឺកិរិយាសព្ទ être បាទ être គឺកិរិយាសព្ទ être បើសិនជាយើងធ្លាប់រៀនហើយគឺចេះហើយបាទគឺវា être គឺជានៅបាយប្រវត្តិ3ណា être គឺជានៅពីកិរិយាសព្ទហ្នឹងត្រូវទិញបាទគឺ courageux courageux ហ្នឹងគឺបានន័យថាក្លាហានបាទអូខេអញ្ចឹងអត្ថបទនេះខ្លីទេហើយយើងយល់អត្ថន័យហើយយើងចេះបានកិរិយាសព្ទចំនួន3 4ទៀតបាទអញ្ចឹងយើងអាចយកវាទៅរៀនប្រើបាទអូខេអញ្ចឹងដល់ពេលអ្នកនរគ្នាត្រូវឆ្លើយសំណួរវិញម្ដងបាទតោះអញ្ចឹងយើងមើលទៅកាន់សំណួររបស់យើងបន្តិចបាទ je réponds aux questions បាទសំណួរទី1គឺសួរថាម៉េចបាទ que fait le pompier បាទគឺបាទតើបាទអ្វី what ណាក្នុងន័យអង់គ្លេស what តើ pompier ធ្វើអ្វីវា faire faire ធ្វើណាគាត់ធ្វើអីគេ pompier ធ្វើអីគេគឺការងារគឺចង់សួរនឹងការងាររបស់គាត់ហ្នឹងបាទអូខេសំណួរទី2គឺ de quelle couleur est son camion បាទ quelle យើងជួប quelle quelle បាទន័យថាអឺតើអ្វីបាទពណ៌អ្វីបាទពណ៌ណាមួយដូចអង់គ្លេស which ណាក្នុងន័យនេះតើឡានកាមីយ៉ុងរបស់គាត់ហ្នឹងគឺមានពណ៌អ្វីបាទអូខេក្នុងន័យហ្នឹងបងដែលសំណួរទី3គេសួរថា que porte le pompier បាទតើចង់អ្វីដែរតើអ្វីដែរតើ pompier ហ្នឹងស្លៀកពាក់អីគេបាទអូខេយើងចម្លើយយើងមានអស់ហើយតោះឥឡូវយើងរៀនឆ្លើយជាមួយនឹង clear ពេញរបស់យើងណាតោះអញ្ចឹងសំណួរទី1បាទអឺ pompier គាត់ធ្វើអីគេ le pompier យើងអាចចំនួនដោយ il បាន il l'éteint il éteint les incendies អូខេ les incendies អញ្ចឹងអានឹងការងាររបស់គាត់គឺគាត់ពលរដ្ឋអគ្គិភ័យបាទអូខេអឺបាទទី2បាទអញ្ចឹង cooler របស់កម្មញ្ញុងរបស់គាត់គឺគេបាទយើងអាចឆ្លើយបាទអឺ son camion បាទនេះជាប្រធានណាយើងយកប្រធានមកដាក់មកវិញមក son camion est គឺបាទ est rouge ចឹងឡានកាមីយ៉ុងរបស់គាត់គឺមានពណ៌ក្រហមគឺពណ៌ក្រហមបាទអញ្ចឹងយើងយោងទៅតាមសំណង់ឃ្លារបស់យើងគឺ sujet នៅក្នុងភាសាណាក៏មានដែរ sujet verb បូកជាមួយនឹងបាទ complément បាទ complément អញ្ចឹងប្រធានកិរិយាសព្ទកម្មបទអញ្ចឹងយើងឆ្លើយតែប៉ុណ្្នឹងចេះគ្រប់គ្រាន់ហើយអឺនេះបាទ
បាទតោះទៅសំណួរចុងក្រោយគឺ porte le pompier បាទអញ្ចឹង pompier ហ្នឹងគាត់ស្លៀកពាក់អីគេតោះអញ្ចឹងចម្លើយរបស់យើងមានហើយ le pompier ឬក៏ il បាទ il porte un joli យើងអាច copy មកវិញមកបាទ un joli uniforme បាទ avec un casque បាទអញ្ចឹងពាក់ហ្នឹងក៏ពាក់មួកបាទពាក់មួកដូចគ្នាយើងប្រើពាក់ទេដូចគ្នាបានអូខេអញ្ចឹងចម្លើយរបស់យើងមានគ្រប់គ្រាន់ហើយបាទអញ្ចឹងបាទអបអរសាទរទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងរៀនបានតកតងជាមួយនឹងមុខរបរថ្មីមួយទៀតគឺពំព្យាហើយជាមួយនឹងអត្ថបទរបស់វាហើយយើងអាចឆ្លើយសំណួរបានណាអូខេអញ្ចឹងយើងនឹងជួបគ្នានៅក្នុងអំណានថ្មីថ្មីជាបន្តទៀតបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នេះឯងកុំភ្លេចជួយ Subscribe ទាំងអស់គ្នាផង Merci et à bientôt